mùi sẽ thấy mà miệng bạc còn bờ ngày lâu cầm lừ nè miên mấy cái miên say chân hả mấy cái miên say chân mấy cái thơ chân ca mấy cái thơ chân từ rồi nhưng thế nào lại nè mấy cái thơ chân ca bộ quân nó ngay ai nó miên say chứ đấy nhưng miên say mà quỷ na nè miên say là sao cả lẽ dục mấy nhát khi nhầm khơi nhà anh ở sao cả lẽ ខ្ញុំមានស្រីអីយូសបសោះវាយងប់ចង់ងប់តើប៉ាត់ហាត់ប្រាណហ្នឹងអីម៉អូនហើយបីប្តីហាត់ប្រាណត្នេទៅយកប្តីធ្វើបាវអាបាវស៊ីម៉ង់វាយហ្នឹងមែនអើហើយអាមិញខ្ញុំសាក់លេងកំ្លែងមួយឯងហ្នឹងអីខោយូសបវាយចង់បាក់ចកេះអើយឯងទីទួចចោះមកអត់យូសបទៅងប់បាត់ហើយយ៉ាងមិញទីទួចសាក់ហ្នឹងធ្វើឯងញាក់ញាក់អីណាម៉ឯងមកអបអបាយឲ្យលួងមកអីមកយកតែទោះទ្រាំធម្មតាគេស្អាតយើងចាស់គេក្មេងយើងចាស់ធម្មតាទៅយើងមានលុយគេបានសម្រស់ខ្ញុំឆ្លាតនេះឯងការនិយាយពីថាមើលការប្រមាណឆ្នាំអីបើអាក្រានអាក្រានណាអាក្រានបើអាក្រាននៅក្រោយហៅវាមកនេះមកជួបបងតិចការ6 7ឆ្នាំមកគ្មានកូនគ្មានអីសោះការ6 7ឆ្នាំអត់កូនទៅក៏បានអីអាក្រានណាហេបានខោជិញប៉ាត់មកពីណាក៏ស្ទាវម៉ែយាយទៅមកពីណាក្រានឯងទៅចែកឲ្យណាម៉ោង2 10លើឯងទៅមកពីណាម៉ោងបាយម៉ោងទឹកអាម៉ោងបាយម៉ោងទឹកឯងទៅណាហ៎ហ៎ហើយទៅណាចុះរត់ដងងោបាយតែខ្លួនឯងខ្ញុំមានឯបច្ចុកណាចាំបាច់ចាំខ្ញុំទៅណែឯងដឹងថាវេហ្នឹងវេណែទៅទិញម្ហូបថ្ងៃហ្នឹងឯងទៅត្រូវទិញម្ហូបប្រពន្ធឯងចង់អ៊ីតអីអញចង់អ៊ីតអីឯងត្រូវទៅទិញរាល់ថ្ងៃឯងដឹងភារកិច្ចឯងតែប៉ុណ្្នឹងទេអើណាអញតែឡើយមកណាអញកំងណាអញហូបអីគេថ្ងៃហ្នឹងអត់ចង់ហូបអីអត់ចង់អ៊ីតអីអូអូនចង់ញ៉ាំក្តាមបងក្តាមសមុទ្រចាបានគីឡូអូនហូបគ្រាន់មកអត់ទេអាក្តាមធំធំអាឡាស្កាអាក្តាមយាអូអឺទិញអាហ្នឹងមួយអាហ្នឹងមួយប៉ុន្មានអាហ្នឹងមកគីឡូ100ជាងគីឡូ100ជាងតែទៅនេះហ្នឹងហើយទិញ3គីឡូអីមកទិញ3គីឡូពួកអញស៊ីតឯងក្តាម3គីឡូអើមួន10គីឡូហើយចុះឯងស៊ីយកមកដុតទាំងអស់អាស៊ីតែកញ្ចក់វាទេអូចទៅតែក្តារតាអាក្តារអាក្តារនោះបានហើយមិននេះមួនស៊ីអស់ហើយហ៎អេអញទៅមួនប្តីអញតាអញមានលុយអើទិញមួន20មកអញស៊ីតែក្បាលតែខ្លួនឯងយកទាំងអស់អើមួនណាហើយមិនឯងអញ្ចឹងឯងអូមិនចូលចិត្តមួនទេមិនអឺទៅលឿនណាទៅយ៉ានេះទៅទិញមកហើយក្តារឯងសរុបមើលណាគេជិះពាក់លុយយើងខ្លះណាមើលអាឡាឡានីប្រេកណានីប្រេកអាប្រេកហ្នឹងមែនក្តាម3គីឡូមាន20អើអញស៊ីក្បាលទេស៊ីក្រោនហ្នឹងឲ្យលឿនតែអានេះយឺតយ៉ាវណាខាងអញមានលុយអាប្រេកនីប្រេកយើងហ្នឹងអាប្រេកជិះពាក់លុយយើង4ខែអត់ទាន់សងចុះមកប៉ាក់ហ្នឹងដែរជិះពាក់លុយគេគ្រប់កន្លែងហ្មងទាន់សងទេ10តម្លឹងអត់ទាន់សងអូ10តម្លឹងនេះហើយជីជិះពាក់យើង30000កហបណាអូអត់ទាន់សងឯងចាហើយមកទេអំហោហូបបាយស្អីហ្នឹងហើយទៅទេបាត់ហើយអញឲ្យទៅទិញមួនទិញលាអញឲ្យទិញក្តាមនេះឲ្យទិញលាខ្ញុំចូលចិត្តទៀហ្នឹងអីអានេះអញសេដ្ឋីអញសេដ្ឋីហើយចង់ស៊ីតម្រូវមួនអញបានត្រូវមិនទៅឲ្យតម្រូវមួនឯងខ្ញុំតម្រូវមួនអ៊ំឯងចង់20ឆ្នាំឥឡូវតម្រូវមួនខ្ញុំម្ដងទៅថៃដល់វានិយាយចឹងយល់មុខហូបអ៊ំហ្នឹងយល់មុខវាធ្លាប់នៅមួយយើងឯងអះតែយល់មុខវាខ្ញុំឃើញគេអង្គុយនៅមុខឆ្នាំចងប់ទៅអាស៊ីក៏ស៊ីដែរអញឯងថែសង្ឃឹមបានក្តាមហ្នឹងឯងអំរសជាតិប្លែកគ្នាមាន់អញឲ្យគេអាប្រកងឲ្យ1-3គីឡូរសជាតិមិនដល់អានេះទេអើថ្ងៃទៅមិនដែរឯងថ្ងៃទៅអូលឿនបួចអង្គទេទេហើយស៊ីឲ្យដាក់សបកចូលនឹងវិញមកនេះយ៉ាងណែដែរអំអូម៉ៃហូបលៀសមែនអូម៉ៃហូបលៀសមែនអូយរថាមឆៃលុយសារសុំទៀនតែអ៊ំឥឡូវអ៊ំស៊ីលៀសក្រនោះក្រចំចាញ់ញុំទៀតញុំស៊ីសិតមួននោះចំអានេះឌីលមកមានហ្នឹងស៊ីលៀសហែងមកឌីលក៏ឯងមកសុំលុយអ៊ំណានេះយកម្នាក់1000ទុកទិញដៃហូបអូចិត្តធន់ព្រះអូយហូបលៀសទៅទេឈឺពោះ
កំសត់មកឯងអើយយើងមកសុំលុយវាវិញអ្នកសុំទៀនណែអេឯងអាអូនអ្នកសុំទៀនណែកូន500នឹង2នាក់អើយឯងឲ្យ500 2នាក់កំសត់ណែឯងក្រនោះក្រតិចបាយហូបឈប់ពោះឡើយវេទនាណាអស់កូនឯណាលោកខ្មួយឃើញហ៎ពលះនឹងម្ដងតយកតយកតិចបាយមើលងាយអញហ៎ឯងឃើញក្មេងមកមើលងាយប្តីអញហ៎ឃើញចំណេញ1000ណែឯងឃើញគេមើងងាយអញអត់អមឯងស៊ីមាត់ឯគេឲ្យលុយដែរស៊ីលៀសគេឲ្យ1000ចន្ទ្រាញ់ណាប៉ុន្តែវាខូចកិត្តិយសអញឲ្យយល់ទេអាកិត្តិយសជាសេដ្ឋីអីអត់ជាគិតសោះគិតខ្លួនឯងលោកកាយកំធើចិត្តថោកចាញ់អ្នកសុំទៀនអញ្ចឹងណាចូលណូឃើញទេនេះមកបាត់ទៀតអានោះទៅដល់ផ្លូវមុខឯងវាបកក្រោយមកស្ដីឯងទៀតធ្វើចិត្តថោកចាញ់អ្នកសុំទៀនឯងអញចង់និយាយអាមកឯងឃើញមុខឯងវាទលាន់បាអញចង់និយាយនេះគេថាមិនចូលចិត្តឯងទុកនឹងខ្ញុំស៊ីអីអញស៊ីបើហើយយកទៅស៊ីទៅក្រៅអីស៊ីនៅមុខគេមកថាទៀតអូយស្លៀកស្រងចង់លបោតលបោតលបោតខ្លួនក្រយក្រដឹងរកស៊ីអីឲ្យវាមានដូចគេឆ្ងល់ដែរបបាក់ចិត្តក្បាលសឹកតែឆ្អឹងមកលឿនណាសរុបតិចម្ដងបាទបឹងអីវាមិនកើតទេកូនអ្នកស្រែចំការនោះក៏ឲ្យគ្មានអីក្រៅពីហូបបាយមានតែកហុកទីបើហោជាតិចៅណាអង្គគេលោកអើយស្គមចង់ងាប់ហើយ56គីឡូស្អាតណាស់បាក់ចិត្តទៅបាក់ទៅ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 បងអញក៏មើលស្លៀបខ្ញុំណាពុនអញមកតាមណាតែមើលស្លៀបខ្ញុំខ្ញុំចាប់វាយហ្មងថ្ងៃអញតិចមកអុយខ្ញុំញ៉ៃតែខ្លួនឯងមិនដែរបានអីផងញ៉ៃបានអញឲ្យលុយអស់ហើយមកបង្គុយអង្គុយរើសបានលុយ10000ញ៉ៃដុល្លារអីអូយដឹងថាសុបាយចិត្តមិនទេណាឲ្យលុយខ្ញុំញ៉ៃឲ្យអឺអញចូលចាំនៅនេះអឺអត់ទោះបងចាអូនប្អូនខ្ញុំនឹងវាមហារីកខួរក្បាលហ៎ហើយមិនបានមហារីកខួរក្បាលបានមិនតាក់តងឯងខ្ញុំស្អែកនឹងវារួមដល់ស្អែកទេអូហើយក្នុងបំណងវានឹងគឺវាចង់ឲ្យខ្ញុំមានសង្សារអញ្ចឹងបាទអញ្ចឹងបាក់ជួយទៅធ្វើម៉េចទៅប្អូនឯងប្អូនខ្ញុំអូអាណោះអត់ថោអត់ថោមិនអាណោះអត់ធំអឺចៃយ៉ាត់ច្បាស់បាទអញ្ចឹងជួយអោបខ្ញុំតិចមកឲ្យវាស្ងប់ចិត្តហាទៅអោបទៀតបាទអូដល់ថ្នាក់ព្យាបាលអត់ជាហ្មងឯងណូក៏ដែរមិនទៅធំឲ្យខ្ញុំមិនញ៉ែមិនឈឺអានោះគាត់ទៅបងអើអូអត់អីគេចៃជួយចិត្តធ្វើប៉ុនមកអូអញ្ចឹងបំពេញបំណងប្អូនអូនឯងហ៎បាទបាទអូចៃជួយចិត្តធ្វើប៉ុនបាទចាអរគុណណាចៃអរគុណអើអរគុណអូយជូនពរគាត់ឆាប់ជាអូនម៉ែញ៉ែបានហ្នឹងអីក៏ទៅគ្នាអត់ឃើញខ្ញុំអោបអារីគ្រូក្បាលមិនមែនធម្មតាណាតាជាបាអាជីមានអាចេតរយតាមអញឲ្យ200000តែតែអញចូលទៅដល់អោបមកខ្ញុំអត់ទេខ្ញុំឃើញគេឈឺឈឺចឹងអាណិតណាលោកអើយខ្ញុំធ្វើបន់រហូតជីតមុខជីតមុនទៀតខ្ញុំកើតមករូបសម្រស់ស្រស់ស្អាតហៃអូនម៉េចម៉េចហ្នឹងឯងអូនហ្នឹងឯងតែឈឺហ្នឹងឯងបាទឈឺឈឺអូអូនហ្នឹងអូនអូនបើមានមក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 អូនបាទចូលបាទក្បាលស្អុយមែនអូនស្អុយដែលកក់ស្ពូផងឃើញកក់មកហើយទៀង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 របងសរងឡើយអេអេអេចាអាយធ្វើអីអាយធ្វើអីធ្វើអីហើយមិនញ៉ែពុនអញអូពុនបងឯងបងហេបងអាឈប់អាយខ្វះស្រីណាមែនហាពុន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 ថៃបងឆាក់ពុនពុនឆាប់ពុនឆាប់ថៃអូនឯងមើលវិញញ៉ែប្រពន្ធបងជុំញ៉ែប្រពន្ធអេជុំស្អប់ណាណាញ៉ែប្រពន្ធគេអេញ៉ែពុនគេបងមកកុំឯងទុកខ្ញុំឯងទុកខ្ញុំទុកខ្ញុំឯងអរេបងកុំប៉ះពុនពុនគេញ៉ែពុនគេអរេបងខ្ញុំអរេខ្ញុំជួយយកបងចាប់ដាំបលីអូចាំបងតើអូនគាត់ពុនគាត់ឈឺយ៉ាងណាណាអើយបងឯងគេគាត់ដល់អោបថាទីសោះហ្នឹងគេទៅបាត់ហើយតើវាយអញអញម៉េចអ៊ំទៅបាត់អូនខ្ញុំទូអ៊ំហើយអូយនេះសំណាងខ្ញុំវាយឲ្យបើប្រដៅអាពេលនឹងវាយអាពេលនឹងវាយងប់សំណាងខ្ញុំវាយជំនួសអាចឹងឯងវាយត្រូវអីបើប្រដៅអាពេលនឹងវាយអាពេលនឹងវាយងប់ខ្ញុំវាយតែគូរណាបើអាពេលនឹងវាយមុខអើទៅដល់ទេអញឲ្យ400000បាទអរគុណអ៊ំហេចាប់ហើយអូនចាំកើតទៀតណាញ៉ៃប៉ុនគេមិញបាទមានគេប្តឹងមិញថាណាគេញ៉ៃប៉ុនគេមិញអូបងហើយអើបងខ្ញុំវាឈឺដល់គាត់ច្រឡំគាត់ច្រឡំគាត់
ដូចគាត់ញ៉ឹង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 ញ៉